ព្រោះហែងហ្នឹងវាមិនស្គាល់ចោលអាកាភ្លើ ថាខ្ញុំជួយយួនរហូតដល់អស់រាជបល្ល័ង្កយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំមួយថ្ងៃមួយថ្ងៃនិយាយចំអកមកលុយមិនចេះចាប់ ឥឡូវឧទាហរណ៍តែខ្ញុំវិញជាបរោះស្អាតបាតខំរស់ស៊ីធ្វើការមានកែវកងពីទូសូរការមានប្រាក់មានអីជាប់ណាស្រាប់តែដើរទៅតាមផ្លូវឃើញសំផឹងអស់សាច់មួយក្តិតឡើងយាកពួនជើងឡើងធ្លាក់ណាតែខ្ញុំនឹងហៅមកចិញ្ចឹមហើយខ្ញុំយកធ្វើប្រពន្ធអង្ក្រោយមកនាងនឹងទៅធ្វើសំផឹងវិញហើយខ្ញុំនឹងទៅជេរដល់បងណាមីប្រត់ប្រាស់អញខំលើកឯងមកដាក់ជើងពៀនដំឡើងកិត្តិយសឯងយកឯងទៅប្រពន្ធឯងមិនគួរណាថោកទៀតឯងទៅធ្វើសំផឹងតាដែរនេះសំផឹងនឹងវាចែងខ្ញុំវិញថាអាភ្លើងឈប់ជេរអញបានទេឆ្អែតដែរនៅអញមកពីសំផឹងហើយអញមកធ្វើសំផឹងវិញទៅម៉ែឯងទីបំផុតអាជេមខ្មាស់គេអ្នកស្រុកអ្នកភូមិតែសមមុខវាហើយសមមុខវាហើយពីព្រោះវាយកប្រពន្ធសំផឹងអានឹងចឹងអានឹងជា example ណាបើអញសំផឹងទៅហើយហើយឯងភ្លើទេមកយកអញធ្វើប្រពន្ធអីតោះឯងប៉ាន់ឈើចាក់ថ្មិញណាណាដាក់ទៅកោទៅកោពេលទឹកចឹងប៉ាន់អញវាទ្រាំបានជួបបរិយហើយថាអេសូលណាស់បងសូលណាស់ជួបបរិយមួយខ្លំចាញ់សូលណាស់បងសូលណាស់ឯងនឹងឡើងបែកញើសកខាកោទឹកពេងណាយកជាកោទឹកពេងហើយនៅអត់ដឹងទៀតទេមកជេរអញអ្នកដែលខុសគឺសែនោះ។ OK អ្នកដែលខុសគឺសីអនុ។